ស <CKAMAų> <saidly> <said> <mission Christmas> ាខ <room Life> ្ម <qilla> ែររងរឿងអើយដោយសាខ្មែរខ្ញុំហ៊ានបំផែឲ្យផ្្លត់ខងជន់ខ្មែរគ្រប់គ្នា ទាំងស្រីប្រំពំហ៊ានបងខោឲ្យខោចបងជីបតធម្មទូប្រង្គុំខ្ញុំកាណាសុំកាថ្វាយបង្គំចម្ពោះគុណព្រះហតនៈត្រៃដែលជារតនៈដដងឥរតំភាសាខ្ពងខ្ពួរ សូមกราบថ្មីបង្គំចំពោះសម្តេចបេតិរានៅទិរៈគ្រប់ប្រាងជាទីគោរពសកការៈចម្រើនពរដល់ញាតិញោមស្រីប្រុសទាំងឡាយទាំងក្នុងនិងក្រៅប្រទេសដែលតែងតែបានញោមតាមដានទស្សនានៅក្នុងកម្មវិធីទស្សនាទានអសរសាសដែលរៀបចំដោយសមាគមត្រូវទងការបពុម្ពនិងអប់រំសហការជាមួយនឹងបណ្ដាញទូរទស្សន៍ផ្នែកទូរទស្សន៍ក្នុងវិលីពេលនេះផងដែរថ្ងៃនេះប្រវត្តិធម៌របស់ប្រគលម្ចាស់ ដែលជាវាក្មិននៅក្នុងការចូលរួមគឺព្រះមហាចេញសុវេងគណៈទិសសូមក្រាថ្វាយបង្គំរមចាស់ទេគណៈបង្គំទេគណៈដែលព្រះមហាចេញសុវេងគឺជាអឺមានងារក្រុមមងារក្នុងឋានៈគឺព្រះសាសនាសង្វរបរិឌីជាគណៈឋានៈកេតយុះនៃព្រះរិជានិចកម្ពុជាហើយក៏ជាអឺនាយករងនៃពុទ្ធិកា បឋមសិក្សាវត្តធម្មវិបាសនារាមហើយវត្តភិមនឹងជាសាស្ត្រាចារ្យពិសេសក៏ជាប្រធានផ្នែកអកការវិរុទ្ធនៃសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំផងដែរប្រជាជនស ਵੇ ញដល់លើនេះគឺថាចិត្តដល់ថ្ងៃអឺស្គូបគេហៅថា4ឆ្នាំនៃការបង្កើតសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំហើយហើយក្នុងនោះក៏បានរៀបចំនៅ 16ដែលឲ្យឈ្មោះថា365កវីដោយដែរទូសេដ្ឋកជនយត់ញោមសុីពោះទាំងឡាយធ្លាប់បានជ្រាបមកឲ្យថាការពីកន្លងទៅនេះគឺយើងបានរៀបចំនៅសិភើ365កវីភាកទី1ដែលមានការចែកជូនដល់អ្នកចូលរួមជាឆ្នើមហើយបន្ទាប់មកគឺការពីពេលកន្លងទៅថ្មីថ្មីនេះក៏បានរៀបចំនៅ365កវីភាកទី3អភាកទី2 ហើយលើនេះក្រុងនឹងរៀបចំនៅសិភៅ365កវីភាកទី3នោះផងដែរគឺពី1វគ្គទៅ1វគ្គពី1ពេលទៅ1ពេលសម្រាប់ការរៀបចំនេះគឺប្រព្រឹត្តទៅគូអោយជាទីកត់សម្គាល់ដោយសារតែយើងបានបំដុំនៅរាល់កវីបណ្ឌិតអ្នកចូលរួមទាំងអស់នោះគឺសុទ្ធសឹងតែជាអ្នកមាននៅឆ្នាដៃល្អល្អហើយឆ្លោះបញ្ចាំងអំពីផលប្រយោជន៍របស់សង្គមមួយ ដែលពិសេសគឺបម្រើធ្វើយ៉ាងណាឲ្យមាននៅសកសន្តិភាពបពធប្រពៃនេះប្រកបព្រមតដោយអវ័យដែលឲ្យឈ្មោះថាជាចំណេះដឹងដែលមានស្រាប់នៅក្នុងការតែនិពន្ធតែម្ដងហើយពេលកន្លងមកនេះក៏ខ្ញុំបកកាអាធម៌ភាពបានរៀបចំនៅពិធីបន់មួយដែលឲ្យឈ្មោះថាពិធីបន់មហាពុស្ដាដោយដែលមានសិភៅប្រកេតនិងជិរាបជួននៅក្នុងទីនេះគឺសិភៅមហាពុស្ដាដែលមាន អត្តពលមានខ្នាតមានរបៀបរបបអយ៉ាងច្រើនដោយដែលកាណាលោកម្ចាស់យិត្តយោមសិយពុទាំងឡាយបាននិមន្តនិងអញ្ជើញចូលរួមមកនៅក្នុងកម្មវិធីរបស់យើងនេះនេះគឺសភុ368សភុមហាពុស្ដាដែលក្នុងនោះមានខ្ញុំបកកាណាអាត្មាភិបជាអ្នករៀបចំជាមួយនឹងក្រុមការងារដើម្បីផ្ដល់ជូននៅសភុ365កវីនិងឌីសមួយទៀតនេះគឺឌីសឲ្យឈ្មោះថាក្រោមមលុពប្រធော ដែលជាខ្សែប្រវត្តិប៉ិតរបស់ខ្ញុំបកាណារធម្មភិបមានរយៈកាលប្រហែលជាមួយម៉ោងនិង30នាទីឥឡូវនេះតําបីឆ្លើយតបជាមួយនឹងសនដានបតីទឹកចិត្តកាណារលោកម្ចាស់ញាតិញោមសិយប៉ុសទាំងឡាយខ្ញុំបកាណារធម្មភិបក៏សូមឆ្លៀតឱកាសថ្លែងនៅអំណរប្រគុណនិងអគុណទាំងជាជ្រៅដល់ព្រះធេរានុទរៈគ្រប់ប្រអង្គញាតិញោមសិយប៉ុសទាំងឡាយដែលបាននិមន្តនឹងអញ្ជើញចូលរួមនៅក្នុង កម្មវិធីបុណ្យមហាបុស្សដាកន្លងទៅនេះហើយពិធីនេះគឺរៀបថាយជាប្រវត្តិសាស្ត្រមួយសម្រាប់ព្រះរាជាណាចក្រកម្ពុជារបស់យើងគ្រប់ផងដែរកលិលមកកាន់កម្មវិធីរបស់យើងមិញម្ដងព្រមហាចេញសវែងទេព្រះសាសនាសង្វរខ្ញុំបកាណាសូមនិមន្តបកាណាលោកយាស់មាននៅធរណិកាចំណាប់អារម្មណ៍បន្តិច ពាក់ព័ន្ធទៅនឹងខូប4ឆ្នាំនៃការបង្កើតសមាគមត្រួតត្រងការបោពំនិងអប្របព្រោះបើតាមខ្ញុំកណារបានជ្រាបគឺកណារលោកម្ចាស់បានបម្រើការងារនៅក្នុងសមាគមនេះគឺរយៈពេល1ឆ្នាំ1ឆ្នាំមកហើយហើយក៏បានតួនាទីភ្នាក់ងារ1ភ្នាក់ងារ2ហើយនិងភ្នាក់ងារ3ពិសេសគឺ365ក្បៃកណារលោកម្ចាស់បានទាំងឆ្លងកាត់ជាប្រធានផ្នែកអកការាវិរុទ្ធនឹងតាមម្ដងមើលឃើញថាអាយុដែរ គឺជាចំណុចវិជ្ជមាននិងអ្វីដែលជាចំណុចអវិជ្ជមានដែលយើងគួរសិក្សានៅក្នុងសិភើ35កវីនេះសូមព្រះរតនត្រ័យណានជាបឋមទូលបង្គំខ្ញុំកណ្ណាអាត្មាសូមនមស្ការក្រាបថ្វាយបង្គំប្រជុំ៣នៃប្រត្រៃរតពុទ្ធរតធម្មរតសង្ឃរតដោយសេចក្តីគោរពជ្រះថ្លាសូមនមស្ការថ្វាយបង្គំ ព្រះធេរានុធិរៈប្រសងគ្រប់ប្រអង្គនៅទូទាំងប្រជាជនឥចៈកម្ពុជាដែលបានតាមដានទស្សនាកម្មវិធីទស្សនាទៀនអសរសាសអសរសាសដែលរៀបចំឡើងដោយសមាគមត្រួតត្រងការបោះពំនិងអប់រំដោយពិសេសនោះសូមនមស្ការព្រះមហាបែនវិបុលដែលព្រះអង្គជាປະធាននៃកម្មវិធីក៏ដូចជាជានាយកប្រនិបត្តិនៃសមាគមនេះ ដោយសេចក្តីគោរពជ្រះថ្លាមុនលឺសូមចម្រើនពរញោមញាតជាតិកាមេរ៉ាទាយុទាយិកាបាសក់បាសិកាសីលវណ្ណសីលវតីយវណ្ណយវតីញោមញាតស្រីប្រុសទាំងអស់ដែលតែងតែបានញោមគ្រប់តរកម្មវិធីទាំង lain ដែលបានរៀបចំឡើងដោយសមាគមសមាគមត្រួតត្រងការបោះពំនឹងអប់រំណាខ្ញុំក៏ណាពិតជាមានបិតិសមណោះណា ដោយបានចូលរួមក្នុងការប្ររពកម្មវិធីទាំង lain របស់សមាគមដែលព្រះអង្គបានដឹកនាំហើយជាពិសេសនោះរិតតែមានបិតិសមណោះជាងនេះទៅទៀតនោះគឺបានការលើកទឹកចិត្តអំពីព្រះមហាប៉ែនមិបលដែលព្រះអង្គក៏ជាសាមណនិសិទ្ធជាប្រសੰងមកអង្គឆ្លងកាត់ពុតិកសិក្សាព្រះអង្គឆ្វេងយល់ច្រើន ជាពិសេសព្រះអង្គជ្រៅជ្រះទៅនៅក្នុងខ្លឹមសារនៃប្រធောព្រះវិន័យក្នុងចំណោមព្រះសង្ឃអ្នកចេះដឹងស្ទាត់ជំនាញក្នុងពុទ្ធសាសនាទាំង lain នោះណាហើយនៅក្នុងកម្មវិធីនៅក្នុងទូននីតិភារកិច្ចនេះទៀត saud ខ្ញុំក៏ណាក្នុងនាមជាប្រធានផ្នែកអកការាវិរុទ្ធគឺមានភៀ ស្របាយចិត្តណាស់គឺថាសបាយចិត្តនៅក្នុងការជួយចាត់ចែងរៀបចំប្រុសជាវិស័យនៃការអចង់ចេះចង់ដឹងក្នុងអសរសាសនេះឲ្យជាចំណែកមួយចូលរួមត្រੋតង់ក៏ដូចជាផ្សព្វផ្សាយវប្បធម៌អសរសាសរបស់យើងផងដែរឲ្យអ្វីដែលជាចំណុចនៃវិជ្ជាមាននោះគឺថាអពុទ្ធបរិស័ទទាំងឡាយទាំងក្នុងនិងក្រៅប្រទេស ក៏ដូចជាប្រសងដែរណាផ្សងច្រើនអងណាស់លោកគ្រប់តរកម្មវិធីនឹងហើយពុតបរិស័ទទាំងនៅក្នុងណាទីក្រុងទាំងក្រៅក្រុងក៏ស្ដាប់ឮទាំងអស់ប៉ុន្តែគាត់មិនទោះបីគាត់មិនបានទូររស័ព្ទចូលមកសាក់សួរតាមវិជ្ជាតាមទូរទស្សន៍អីក៏ដោយប៉ុន្តែគាត់គាត់ដឹងគាត់ជ្រាបឲ្យគាត់គ្រប់តរកម្មវិធីទាំងអស់នេះណាហើយនៅសាលាធំធំឲ្យចំនួនហ្នឹងក៏ទទួលស្គាល់ ហ <S preachers> <laughs> ើយអអ្វីដែលជាចំណុចអអ្វីជាមាននោះគឺណាគឺអាយើងសមាជិកយើងនឹងតិចណាថាអ្នកពេញចិត្តអ្នកស្ម័គ្រចិត្តនឹងគឺថាមិនសូវជាសម្បូរណាណាដូចច្រើនអឺសិតតែធ្វើមេត្តាភូមិនិវត្តណាណាមានទៅភូមិនិវត្តអញ្ចឹងទៅណាសូមអរអគុណនឹងប៉ុណ្្នឹងណាអរអគុណប្រកបណាអរព្រះសាសនាសាងវឲ្យថ្មីថ្មីនេះយើងបានអអ្វីដូចឱកាសសម្គាល់គឺថា ដោយពាក្យចាស់ថារលកក្រោយច្រើនតែច្រានរលកមុខហ្នឹងហើយព្រោះរលកមុខហ្នឹងវាទៅមុខបាត់ទៅហើយយ៉ាងណានៅក្នុងសមាគមគឺយើងមានកោដៅនៅក្នុងអឺគេហៅថាលក្ខន្តិកៈបទបញ្ជាផ្ទៃក្នុងគឺតម្រូវឲ្យគ្រប់ប្រធានពិសេសគឺគេហៅថាស្ថាប័នកម្ពូលនៃសមាគមនេះគឺស័កសងតើជាព្រះសង្ឃមិនអនុញ្ញាតឲ្យជាក្រហោះទេម្ល៉េះហើយក៏ បងស្ងបងមួយចំនួនបានធ្វើមេត្តាភូមិនិវត្តគឺបានលាចាក់សិក្ខាបទត្រឡប់ទៅជាក្រហោះវិញរហូតហើយក៏អង្គការក៏នៅតែស្ម័គ្រប្រតិយស្ម័គ្រចិត្តបំរើប៉ុន្តែដល់ទៅមែនតើទៅគឺមិនសូវជាបានឃើញទេដោយសារតែមានពិររកិច្ចអវយវ័យដតៃទៀតប៉ុន្តែក្នុងនោះក៏យ៉ាងឃើញថាប្រតិយទឹកចិត្តនឹងការចូលរួមពិតជាប្រកបទៅដោយ អឺឆន្ទៈមនសិការដែលកម្រនឹងករកបានដែលយើងទាំងអស់គ្នាក៏បីត្រេកអោច្រាសថ្លានឹងវីរភាពនៃការតស៊ូរបស់ប្រសងគ្រប់ព្រះអង្គក្នុងនោះគ្មានខ្ញុំបកកណ្ឋអាត្មាភាពបានដើរតួនាទីគឺសូមបញ្ជាក់នឹងជំរាបជូនថាពុំមានប្រាក់កម្រៃណាមួយរៀលមួយកាក់មួយសេនឬក៏អអ្វីសម្រាប់ការឧបត្ថម្ភនៅក្នុងសមាគមត្រួតត្រងការបពុមនិងអប្ររំទេប៉ុន្តែ ដោយសារតែឆន្ទៈនឹងគោបំណងពិសេសគឺដោយសារតែមើលឃើញថាប្រសិនបើយើងជាខ្មែរយើងមាននូវឱកាសនៅក្នុងការផ្សព្វផ្សាយឱកាសនៅក្នុងការអប់រំដើម្បីឲ្យបាននៅអ្វីដែលជាភាពល្អប្រសើរដល់សង្គមយើងហើយយើងមិនធ្វើនោះតែរងចាំបុគ្គលណាម្នាក់ដែលមាននូវអតិពលមាននូវសក្តានុពលហើយមាននូវសមត្ថភាពដើម្បីអនុវត្តនូវផែនការនិងសកម្មភាពទាំងអស់នោះ ជាស្នែងដើម្បីឆ្លើយតបជាមួយនឹងទីកន្លែងនេះខ្ញុំបកកាណារអាត្មាភិកក៏សូមអំពាវនាវដល់ប្រកាណារលោកម្ចាស់គ្រប់ប្រអងញាតិញោមសិស្សពុសទាំងឡាយពិសេសពុទ្ធបុត្របោរិស័ទទាំងអស់សូមអញ្ជើញទៅចូលរួមនៅក្នុងកម្មវិធីបន់ខូបបួនឆ្នាំនៃការបង្កើតនៅសមាគមត្រដងការបពុំនឹងអប់រំដែលមានវត្ថុមានព្រះគណៈអធិបតីក៏ដោយជាមានវត្ថុមានរបស់ បេសកង់ប្រមាណប្រវត្តិនាមប្រមាណជា114ប្រអងហើយនឹងមានការរបបាតប្រសង់114ប្រអងព្រមទាំងការចែកជູ່នៅនេះនឹងសិភពធររហូតដល់114មុខដែលសមាគមត្រួតត្រងការបពុំនិងអប់រំបានសម្เร็จសម្បាំងអស់រយៈកាល4ឆ្នាំមកហើយនោះដូច្នេះគឺនឹងបដជູ່នៅថ្ងៃទី14ខែធ្នូឆ្នាំ2014កន្លងទៅនេះកាលឆ្នាំ2014នៅពេលខាងមុខនេះ គឺនឹងផ្ដល់ជូននៅអ្វីដែលជាឌីសនិងសិភៅពិសេសគឺសមិទ្ធផលដែលសមាគមបានសម្រេចបានរហូតដល់114មុខចំណុចទីទីតគឺយើងក៏បានបង្កើតឲ្យមាននៅសិក្ខាសាលាមួយដែលស្ដីអំពីការស្វ័យយល់អំពីកអ្វីក្នុងកម្ពុជាដែលស័ក្ដិសមទៅបានការជួបជុំពីវិក្កមិនប្រកបដោយបាតពិសោខ្ពស់ៗដែលនឹងផ្ដល់ជូននៅ ឱកាសនៅក្នុងការស្វែងយល់អំពីកវីនិងគំណាប់ខ្មែរនៅវគ្គចុងក្រោយវគ្គក្រោយមួយទៀតខ្ញុំបកកាណាត្មានឹងធ្វើបົດសម្ភាសជាមួយនឹងវិរខ្មែរខ្លះៗដើម្បីផ្ដល់ជូននៅព័រមីនដល់សិក្ខាកាមយុវនិស្សិតឬក៏អ្នកដែលមបំងចង់ស្វែងយល់អំពីកវីនិងគំណាប់ខ្មែរដែលជាខឿននៃវប្បធម៌ប្រពៃណីនិងអសរសាស្ត្ររបស់យើងផងនោះឥឡូវខ្ញុំបកកាណាត្មាសុំបងប្អូនកម្ពុជាមើលជាចំណេះដឹងមួយដែល អូសំស្ក្រពដោយសារថ្ងៃនេះមានប្រវត្តិធម៌ព្រះសាសនាសង្វរកណនទានសុំរដ្ឋានិមົນកាណាលោកម្ចាស់បានឱកាសបរិយាយបន្តិចដោយសារតែយើងឃើញថាប្រជាជនចកកម្ពុជារបស់យើងគឺនៅក្នុងបាវចនាបានលើកឡើងពីជាតិសាសនាព្រះមហាខ្សត្រក្នុងនោះគឺសាសនាគឺយើងសំដៅទៅលើព្រះពុទ្ធសាសនាតែម្ដងកាណាក្នុង រដ្ឋធម្មនុញ្ញមេត្រាទី43បានចែងអំពីបុគ្គលឬក៏ប្រជាពលរដ្ឋទាំងអស់លោកមានសិទ្ធិនៅក្នុងការជ្រើសរើសជឿការតំណឹងជ្រឿសាសនាប៉ុន្តែប្រពុតសាសនាគឺជាសាសនារបស់រដ្ឋដោយចេះពពួននឹងចំណុចនេះអ្នកក្លាគាត់កាន់ការហៅថាកានតៈសញ្ញានដបាននឹងអឺដែលយើងហៅត្រូវថាតៈសញ្ញានដបាននឹងគឺដាក់ថាសាសនានឹងដែលជាភាសាបតទេរិលីជិននឹងគឺថា សាសនានឹងគឺគាត់ដាក់ថាប្រពុតតែសាសនាបណ្ដើអ្នកខ្លះគាត់មកពំដងថាតើលំហោនៃប្រពុតសាសនាដែលចូលមកក្នុងដែនដីនៃប្រទេសជាតិកម្ពុជារហូតបានជរត់ជៀបពេញសង្គមឈាមរបស់ខ្មែរពិសេសគឺដោយខ្ញុំកណារអាត្មាជាដើមប្រសិនបើគិតពីបច្ចុប្បន្នមកដល់បច្ចុប្បន្ននេះគឺវាសានឹងនៅក្នុងជីវិតសាសនានឹងច្រើនជាងជីវិត ដ Đài... yeah. nhưng... như... là... well, Đã... một... với... ែលនៅជាកំហុសទៅទៀតកេរៀវទៅទៀតទៅកាលាលោកម្ចាស់ប្រហែលវស្សាឲ្យតែពីសា16ហ្នឹង16ណា16អូ16វស្សាហើយបើបច្ចុប្បន្នពិតដែលវស្សានោះប្រហែលតែគ្រុប20 29ចូល30ចូល30ហ្នឹងទៅអត់មានធ្វើបនអីក្ក្រឹកក្ក្រេងហ្នឹងចាំមើឱកាសដល់គ្នាទៀនគឺថា29ចូល30ព្រះវស្សា នៅក្នុងឱកាសនេះខ្ញុំបកកាណនអាស្មាភិក៏សូមរដ្ឋានិននិមន្តកាណនលោកម្ចាស់ព្រះសាសនាសង្វរត្រង់បច្ចៈថាតើពេលណាវេលាណាមូលហេតុអ្វីបានជាខ្មែរពិសេសគឺកម្ពុជាសវណ្ដភូមិយើងជ្រើសរើសយកប្រពុទ្ធសាសនាមកការលំហូរចូលមកនេះដោយកតាយ៉ាងណាដោយបែបបទយ៉ាងណាសូមរដ្ឋានិននិមន្តលោកម្ចាស់ណាសូមអរពុគុណព្រះមហាប្រធានដែលព្រះអង្គជា ប្រទេសរច្លាវឆ្លាសក្នុងពធព្រះវិន័យនេះដែរណាចម្រើនពណាប្រកេតនិងចម្រើនពជំរាបជូនពុទ្ធបរិស័ទទាំងឡាយថាបានជាប្រជាជនកម្ពុជាឬប្រជាជនខ្មែរយើងបានទទួលការយកពុទ្ធសាសនាឲ្យបានរហូតដល់បានចាត់បញ្ចូលពុទ្ធសាសនាថាជាសាសនារបស់រដ្ឋ គឺអាស្រ័យដោយហេតុពីរយ៉ាងទៀតគណណាទៀតណាហេតុទី1គឺពុទ្ធសាសនាជាសាសនាមានហេតុនិងផលជាក់លាក់ណាច្បាស់ប្រកបណាគឺថាបើហេតុ1ផលក៏មាន1បើហេតុនោះ2ផលក៏មាន2បើហេតុនោះ3ផលក៏មាន3លក្ខ្យដើមអញ្ចឹងទៅណានេះប្រការសំខាន់ទី1ណាហើយសំខាន់ទី2នោះ គឺពុទ្ធសាសនាសម្បូរតដោយពៀកពេចអប់រំទៀតក្នុងប្រត្រៃ3-84000នេះគ្មានសាសនាណាឲ្យសម្បូរពៀកពេចប្រើប្រាស់សម្បូរពៀកពេចក្នុងការនិយាយសម្បូរពៀកពេចក្នុងការតែនីបុនហ្នឹងអត់ស្មើពុទ្ធសាសនាទេទៀតណាគឺ84000នេះគ្រប់គ្រាន់តែម្ដងមានតែយើងប្រើមិនអស់ណាហេតុដូច្នេះហើយបានជា បាននាំឲ្យសម្បោអរិយធម៌វប្បធម៌ផ្សេងផ្សេងដូចជាយើងលើកទៅទីហោថានៅក្នុងវិស័យអក្សរសាស្ត្រភាសាជាតិរបស់យើងនោះណាស្ទើរតែ70ទៅ80%គឺយកទ្រិษ្តីព្រះសម្មាសម្ពុទ្ធណាយកទ្រិษ្តីពុទ្ធសាសនាមកប្រប្រើប្រាស់នៅក្នុងភាសារបស់យើងនេះតែម្ដងទៀតណាហេតុផលពីរប្រការនឹងឲ្យដែលធុំធុំបំផុតដែលអ្នកប្រាជ្ញខ្មែរបាន តើទួលយកពុទ្ធសាសនាមកធ្វើជាសាសនារបស់រដ្ឋហើយបានអោបក្រសោបពុទ្ធសាសនានេះទុកក្នុងក្រអៅបេះដូងស្មើនឹងជីវិតរហូតដល់ថ្នាក់អាចកាត់ក្បាលឬថាបដូរជីវិតហ្នឹងដើម្បីសាសនាពពុទ្ធហ្នឹងក៏មានដែរក្នុងសម័យកាលខ្លះបានបង្កើតខ្លាយទៅជាពាក្យមួយទៅជាពាក្យស្លោកមួយថាស៊ូស្លាប់ទៅវិក្កបណារស់ធေါ်កំបីបង ណែព្រះនិឹងតែចាស់យើងតែងពីពូលតាំងពីបុរាណព្រេងនៃម៉ូឌិនណាសូមសូមអរពុគុណព្រះសាសនាសង្ឃវចំណុចនេះអឺបើយើងគិតទៅដល់ភៀបសម្បូបែបភៀបទំនើបកម្មយើងឃើញថាដូចទីស្ដីមួយថានៅពេលដែលអឺពិភពលោកនេះពេញទៅដោយវិជាសាសនោះពិភពលោកទាំងមូនៅក្លាយទៅជាវារហោថាណាស់ តែប្រសិនពិភពលោកសម្បូរដោយទិដ្ឋិស្ដីសម្បូរដោយអ្នកទស្សនវិជ្ជាគឺពិភពលោកនេះក៏រមែងคล้ายទៅជាប្រិយស្ដប់ចេះហើយបានយើងឃើញអ្វីដែលជារឿងសំខាន់អឺពុទ្ធសាសនាហ่ะបង្ហាញអំពីលັດតិភាពដល់ចម្បងនោះគឺធ្វើយ៉ាងណាឲ្យមនុស្សຮູ້នៅផ្សារភ្ជាប់ជាមួយនឹងធម្មជាតិតែម្ដងក្នុងចំណុចនេះព្រះសាសនាសាងវកបើយើងគិតពីរាជការ អន័យការដែលលំហោជោផ្នែកប្រពុទ្ធសាសនាមកកាន់ដែនដីនៃព្រះរាជាណាចក្រកម្ពុជាយើងអាចកំណត់បានថាក្នុងសតវត្សទីប្រហែលហើយការហោជោមកនេះបាននាំមនៅអីខ្លះក្នុងរជ្ជកាលស្ដេចអង្គនេះពុទ្ធជាសំណួរល្អណាស់ដែលពុទ្ធបោរិស័ទទាំងឡាយគាត់ចង់ដឹងចង់យល់ណាស់ទាក់ទងនឹងការហោជោលមកនៃព្រះសាសនារបស់ព្រះជិនស្រីណាក្រោយ អំពីតតិយសង្គាយនេគឺនៅពុទ្ធសតវត្សទី3ណាពុទ្ធសករាជ234ឆ្នាំទៀតណា234ឆ្នាំនៃពុទ្ធសករាជនោះក្រោយពីនឹងមកគឺពុទ្ធសាសនាត្រូវបានចាក់ចែងឬថាពុទ្ធសាសនាត្រូវបានធ្វើដំណើរចាក់ចែងអំពីមជ្ឈិមប្រទេសដែលយើងហៅសាប់ថ្ងៃថាប្រទេសឥណ្ឌាណា ប្រទីឥណ្ឌាដែលការពុទ្ធសាសនាជាទីកើតនៃពុទ្ធសាសនាគឺឥណ្ឌាខាងជើងណាឥណ្ឌាខាងជើងគេហៅថាណាអូត្រៈណាអូដរណាណាអូត្រៈគ្រូកទ្វីបណាអូត្រអូត្រនិកាយណាអូត្រនិកាយគឺខាផ្នែកខាងជើងនៃប្រទីឥណ្ឌានេះណាបានឆ្លងកាត់ណាមកដល់ស ਵ ណ្ណភូមិរបស់យើងនេះដែលអ្នកប្រាជ្ញច្រើនមានលោកសកសិដិជាដើម ណាមានលោកវីណូដែលជាអ្នកប្រាជ្ញល្បីល្បីកាលពេលសតវតី19នៃគ្រិស្តសករាជនោះណាក៏ដូចជាក្រោយមកសំដេចព្រះសង្ឃរាជជួនណាតក៏ព្រះអង្គជាសិស្សរបស់លោកវីណូនឹងដែរណាហើយលោកវីណូក៏ជាសិស្សរបស់លោកសោកសេដេះដែរដែលជាអ្នកប្រាជ្ញភិញ្ញជនជាតិបារាំងនោះណាគឺណាពុទ្ធសាសនា បានចូលមកកាន់ដែនដីសវណ្ណភូមិដែលកំណត់ដោយអ្នកប្រាជ្ញទាំងឡាយថាសវណ្ណភូមិនេះគឺសម្ដៅយកអាស៊ីភីអាគ្នេរបស់យើងដែលមានប្រមាណជា10ប្រទេសនេះនេះណាប្រមាណជា10ប្រទេសនេះណាប៉ុន្តែដែលគេសិក្សាបានគឺគេសិក្សាទៅតាមកម្ពុញតាមផែននីមួយនីមួយអឺបុរាណរបស់ប្រទេសនីមួយនីមួយនោះហើយទីតាំងពិតប្រកបដែលថាសាសនាចូលមកក្នុងប្រទេសកម្ពុជារបស់យើងនោះ มันប្រកាសថាក្នុងសម័យរាជបបាទអង្គណាទេប៉ុន្តែយើងអាចកំណត់បានជាជាជាចំនួនជាចំនួនជាជាជាផ្នែកនៃការគ្រប់គ្រងអាណាចក្រណាដូចអាណាចក្រកម្ពុជាកាលពីដើមឡើយយើងហៅថាអាណាចក្រនគរភ្នំណានគរកោះគោកធ្លោកហ្នឹងមុននគរកោះគោកធ្លោកកើតឡើងគឺពុទ្ធសាសនាបានចូលមកសំធាត់នៅដានដីសวรรค์ភូមិហ្នឹងតទៅហើយដែលកាលនោះ សវណ្ណភូមិនេះគឺមានតែមានតែ៣ធំធំទេណាគឺមានគឺមានខ្មែរយើងខ្មែរម៉ូនហ្នឹងណាហើយនឹងប្រទេសចម្ប៉ាណាប្រទេសចម្ប៉ាដែលមានកំណើតកើតជានៅលើទឹកដីហ្នឹងហើយសូមអស់លោកអនុអ្នកចាំដែរយល់ដែរហសិក្សាឆ្វេងយល់ដែរថាខ្មែរយើងមិនមែនជាខ្មែរសតទេគឺកាត់ណា បានសក្តេធថាចុះមកពីឥណ្ឌានោះមកភ្នែកនិងចុះមកពីចិននោះមកភ្នែកអញ្ចឹងហើយបានគេហៅឥណ្ឌូឆៃណាណាឥណ្ឌូចិនហ្នឹងគឺឥណ្ឌានិងចិនបានសក្តេធថានៅចន្លោះឥណ្ឌានិងចិនហ្នឹងហៅឥណ្ឌូឆៃណាណាឥណ្ឌូចិនណាហ្នឹងហើយដែលពុទ្ធសាសនាបានមកស្ថិតហ្នឹងនៅនៅលើដែនដីសពានភូមិហ្នឹងហើយនៅពុទ្ធសករាជ234ឆ្នាំក្រោយមកទៀតក្រោយដែលខ្មែរយើង មានទឹកដីច្បាស់លាស់ហើយហ្នឹងក៏ក្រោយមកប្រមាណជា500ឆ្នាំនេះដែលពុទ្ធិកសាជាគឺព្រះអង្គដែលមកបួសរៀនសិក្សារៀនសូត្រដល់មកជុំមកប្រទេសនោះនៅ956ឆ្នាំគឺណាគឺខ្មែរយើងបានកសកើតជាទឹកដីប្រទេសរួចទៅហើយប៉ុន្តែបានទទួលយកតាំងពីហ្នឹងមកព្រោះយើងក៏ជាពូជមួយជាជាតិមួយដែលមានកំណើតតាំងពីបុរាណព្រៃនៃមក ណាដូចនេះបានទទួលយកតាំងពីនឹងមកប៉ុន្តែរឿងតេកតងនឹងសាសនាពលឹងដូនតាគោរពអរិយអ្នកតាឯហ្នឹងគឺថានៅគោរពបានជាដដែលដូចជាពិធីលៀងអរិយពិធីអីផ្សេងផ្សេងឡើងតាមណាផ្សេងពេលហ្នឹងគឺអាខ្មែរយើងនៅតែគោរពបានប្រពៃណីទាំងអស់ហ្នឹងដោយនាំមកដោយសំខាន់បំផុតដែលយើងដឹងច្បាស់នោះគឺនៅដើមសក្ការៈនៅដើមគ្រឹះសក្ការៈគឺប្របាទហ៊ុនទៀនតែម្ដងទៀតហើយយើងស្គាល់ ឯងស្គាល់ថាជាបឋមអក្សត្រនៃបរិជានៃច័ន្ទអាណាចក្រភ្នំនោះដែលឡោកបានមកកាន់កាប់គ្រប់គ្រងទឹកដីនគរកោះកោកធ្លកកាលនោះគឺព្រះនាងលីវយីណាដែលនៅនគរភ្នំដែលជាស្រុកកំណើតព្រៃវែងរបស់ព្រះអង្គហ្នឹងណាណាណ៎ហ្នឹងគឺសូមសង្ខេបប៉ុណ្្នឹងឲ្យមានសំនូអីបន្តទៀតអាចសួរបានខ្ញុំសូមបញ្ជាក់បន្តិចត្រង់ថាពាក្យថាពុទ្ធសករាជមានន័យថាយើងរាប់ពី ថ្ងៃពីពេលដែលព្រពុទ្ធប្រ aang ទ្រុងប្រេតនិពានកាលពីថ្ងៃ100ឆ្នាំកាលណាគឺក្រោយពីព្រពុទ្ធប្រ aang ប្រេតនិពានមកនេះគឺយើងរាប់ថាពុទ្ធសករាជយ៉ាងហើយបានជាបន្តដល់ឥឡូវនេះគឺ2558ឆ្នាំមានន័យថាព្រពុទ្ធប្រ aang ទ្រុងប្រេតនិពានបានប្រមាណជា2558ឆ្នាំក្នុងនោះព្រះមហាចេញសវែងបញ្ជាក់បន្តិចត្រង់ចំណុចដែលថាយើងដឹងហើយថា សុវណ្ណភូមិក្នុងការណោះបើតាមសិលាចារឹកដែលបានរកឃើញក្នុងនោះគឺមានការសរសេរចារឹកទុកនៅក្នុងសិភៅ2500ឆ្នាំរបស់សម្ដេចរបស់ណែក្រុមចំណុចត្រៃ៣នេះមានមានច្បាស់ណាស់មានប៉ាងខាត់ដែលលោកប៉ាងខាត់មានអាចារ្យឈឹមសុំមាន អើលោកគ្រូផ្សេងផ្សេងទៀតដែលណាសេកនាង10 10រូបដែលនិពន្ធពីផៅនឹងមួយណាអញ្ចឹងយើងឃើញក្នុងចំណុចមួយដែលគួរឲ្យចាប់អារម្មណ៍គឺអឺមិញនេះអឺយើងឃើញថាមានតែប្រពុតគូសាជាប៉ុន្តែការនាំមកទៅប្រពុតសាសនារបស់យើងនៅក្នុងដែនដីសពន្ធពុម្ភនេះគឺមានពធរៈពីរព្រះអង្គគឺណាព្រះសោនធានិងព្រះអុត្ររថាណា ហ language... like <cườiwohl> ើយ <squirrel> នៅក្នុងការនាំមកនោះតើមានអវ័យដែលយើងឃើញថាជាអត្តពលមាននៅក្នុងកម្ពុជាយើងរហូតដល់បច្ចុប្បន្នណាអាហ្នឹងសូមជម្រាបចេះមានរឿងនីតិរមិនតិចខ្លីបើជាក់ថាហេតុអីបានជាខ្មែរទទួលយកឬក៏ថាអ្នកដែនដីសវណ្ណភូមិហ្នឹងណាទទួលយកពុទ្ធសាសនាក្នុងកាលនោះមានអរិយមួយដល់សែនកាចណាដល់មហាកាចណាណាមហាកាចគឺថាអឺ រ that ឿងរ៉ាវថ្ងៃគឺតែង oh, តែចាប់មនុស្សយកមកបរិភោគ mm. ជ so ាអាហារដោយក្នុង yeah. កាលនោះគឺព្រះសោណថែនិងព្រះឧតររដ្ឋែដែលព្រះអង្គជាព្រះអរិយសាវកជាព្រះអរហន្តខេណាសរពព្រះអង្គបាននិមន្តមកដែនទេវវណ្ណភូមិហ្នឹងដើម្បីពុរត់ឃើញ ក៏ឃើញហើយក៏ដេញណាដេញកົບដែរតែដេញកົບដេញវាយគឺថាមិនអោយព្រះអង្គចូលមកទេប្រុសសិដៀងនឹងអរៈនឹងដែរណាណាមើលទៅពួកម៉ែយើងមានចម្រឿទៅលើពួកអរៈអ្នកតាហ្នឹងណាណាដល់អីចឹងទៅក៏ដេញវាយដេញកົບអីចឹងទៅណាដល់ក្រោយមកណាព្រះអង្គអត់បានតបតតអីទេប្រុសលោកជាសាមណៈស័ក្កៈបុត្រអ្នកមានអន្ត្រីសងរោមសកុតសកុំល្អបបិយឲ្យដោយអំណាចដៃជះសិល ណា sai លាដេជនឹងធ្វើឲ្យព្រះអង្គមានអានុភាពមានកម្លាំងមានអធិពលលើប្រជាពលរដ្ឋដែលក្នុងការនោះក្រាន់តែមានរឿងកราวដែលត្រូវដេញបុធារចេញពីទឹកដីហ្នឹងក៏អរិយនឹងមកដល់ទន្ទឹមគ្នានឹងដែរគណៈពេលនោះណាដល់លើពេលយ៉ាងទៅក៏ព្រះអរិយសាវកនៃលោកសម្បូដោយឈាននឹងអព្ញាព្រះអង្គបានណែនាំអបរំប្រដៅ អរិយទឹកនឹងកំអួយបៀតเบียนមនុស្សដោយអំណាចសិលរបស់ព្រះអង្គអំណាចបញ្ញារបស់ព្រះអង្គដែលជាពុទ្ធសាវកនោះណារិយនោះក៏បានថ្វាយខ្លួនទៅជាបាស្កជ្រះថ្លាក្នុងគុណនៃព្រះសមាសមពុទ្ធថ្វាយបង្គំហើយក៏ឲ្យសក្តីសុខសក្តីចម្រើនដល់មនុស្សអ្នកនៅដែនសวรรភូមិហ្នឹងណាបានមនុស្សទាំងឡាយនឹងនាំគ្នាគោរពបូជាគោរពកោតខ្លាចណែបានសក្តីថាមនុស្សយើង ដល់ដល okay. ់ទៅសក្តិស្លាប់ចូលមកដល់បើសិនជាមានអ្នកណាមួយជួយជ្រោងជួយយឹតជួយយងសម្ដောင်းឲ្យរួយផត់ពីគ្រោះទុកភ័យហ្នឹងណាជឿណាស់បកលបែបហ្នឹងណាដូច្នេះហើយក៏បានគោរពកាន់ជឿតាមហេតុការណ៍ណាមានមានអ្នកដាក់ចុះមានឥន្ទ្រីគឺសោតតន្ត្រីនឹងសងរួមល្អដាក់ចុះហើយបញ្ចេញសទ្ធាឲ្យព្រះសោណថែនិងព្រះអុត្តរថែព្រះអង្គបានផ្សព្វផ្សាយព្រះសាសនាហ្នឹងតាមរយៈសំឡេងហ្នឹងនៃហរភិសាហ្នឹងណា តាមរយៈពុទ្ធភាសាហ្នឹងផ្សព្វផ្សាយទៅទៅឲ្យអ្នកដែនដីសวรรណភូមិកាលនោះទទួលកាន់យកណាកាន់យកដោយអំណាចអឺដោយអំណាចសិលាដីចាររបស់ព្រះអង្គជាពិសេសដែលខ្ញុំបណ្ណានិយាយពីខាងដើមថាស័យច័ធថាស័យច័ធថាស័យច័ធធរហ្នឹងគឺស័យចាំងវេអមតាវេជាពាក្យពុទ្ធជាពាក្យមិនស្លាប់ទៅដល់ទីកល័យណា អឺស្រុកណាតំបន់ណាក៏ដោយឲ្យតែពាកនោះជាពាកពឹតគឺជាពាកមិនស្លាប់ណារាប់តាំងនៅអស់រាប់ពាន់កាប់ណាសូមសូមគណៈសូមអរគុណចំពោះទេរដិកាដែលមានតម្លាយហើយក៏មានអន្តិពលសម្រាប់សម្ដានទឹកចិត្តរបស់អ្នកកាន់ប្រពុទ្ធសាសនាអ្វីដែលជារឿងសំខាន់និងអ្វីដែលគួរឲ្យជាទីចាប់អារម្មណ៍សូមបកណ្ណាបគុណម្ចាស់ញាតិញោមសិស្សពុទ្ធទាំងឡាយក៏បៃជ្រាបថា នៅពេលដែលយើងជឿនៅពេលដែលយើងស្វែងយល់អំពីអ្វីមួយហើយមានហេតុមានផលគ្រប់គ្រាន់លមុំសំរម្យដែលយើងអាចជឿអាចកាន់ទៅបាននោះក៏យើងត្រូវស្វែងយល់បន្តទៅទៀតថាតើមានសារៈប្រយោជន៍និងមានអតិពលប៉ុណាជាស្ដាយយើងឃើញថាអ្វីដែលជាពលឹងពុលគឺវិជ្ជានុក្រមដែលនៅក្នុងភាសារបស់យើងបកកាន់អាត្មាភិបនេះ គឺជាការប្រសូតឡើងដោយវីរភាពនៃការលះបង់តស៊ូអង្អាចរបស់បុគ្គលម្នាក់រូបដែលបានប្រមូលផ្តុំនៅអ្នកប្រាជ្ញទាំងឡាយគឺសម្តេចព្រះមហាសមេធាទេពបតីជួនណាតចតញ្ញាណោដែលបានពលីនៅក្នុងការលះបង់ប្រជញ្ញៈប្រកាយរបស់ព្រះអង្គដើម្បីការស្វែងរកនៅវិទ្យាចំណេះដល់ប្រសារពូគឺមូលដ្ឋានគ្រឹះរបស់ខ្មែរ ដែលបៃដែលជាមរតកដែលមិនអាចកាត់ថ្លៃបានរាប់ពាន់រាប់ម៉ឺនរាប់រយរាប់ចំណុចដតៃទៀតដែលក្នុងនោះជឃើញថាសិលាច្រឹកជាច្រើនបានបង្ហាញអំពីសក្តានុពលនៃប្រពុទ្ធសាសនាជួយຕົວយ៉ាងដូចដែរប្របាទជ័យវរមន្ទី7ដែលប្រងមានអរោះរហូតដល់ទៅអាចសិក្សារៀនសូត្រនឹងប្រែភាសាបាលីសំស្ក្រឹត ក៏ជាភាសាចិនបានដតៃទៀតផងដែរដែលមានអឥតិពលនៅក្នុងតំបន់ហិណ្ឌូចិនរបស់យើងនេះក្នុងនោះខ្ញុំបកកានអាត្មាមើលឃើញថាការគ្រប់គ្រងប្រទេសមួយគឺពុំអាចលះបង់ចោលនៅតម្លៃនៃសាសនានេះសម្រាប់កម្ពុជាដូច្នេះហើយបានយើងឃើញថាចម្រេចអត់ទាំងនេះគឺជាមូលដ្ឋានដែលធ្វើឲ្យសង្គមខ្មែរទៅទៅបាននៅសកសន្តិភាពសុំខ្មែរទាំងអស់គ្នាឈោងចាប់ឲ្យបាននៅអ្វីដែលជាសក្តានុពលរបស់ខ្លួន ក្នុងទីបញ្ជាបនេះខ្ញុំប្រកាសនាមអាស្មាភិបសូមអនុញ្ញាតប្រគេននិងជំរាបជូនគឺនៅក្នុងឱកាសនៃពិធីខួប4ឆ្នាំនៃការបង្កើតសមាគមត្រួតត្រងការបោះពុម្ពនិងអប់រំនៅថ្ងៃទី14ខែ12ឆ្នាំ2014នៅសាលសនសិទ្ធចតុមុកវិលិព្រឹកនិងវិលិលង្កមានការធ្វើនៅសិក្ខាសាលាស្ដីអំពីស្វ័យយល់អំពីកម្មណាបនិងអ្នកនិពន្ធខ្មែរខ្ញុំប្រកាសនាមស្មាទាំងពីរផងសូមអនុញ្ញាតការផ្ដល់មូលគលៀននិងចម្បានផង រឿងអៃដោយសាខ្មែរពុំហ៊ានបំបែឲ្យផ្្លត់ខងជន់ខ្មែរគ្រប់គ្នា ទាំងស្រីប្រំ